បាទសួស្តី welcome កាន់ Channel សុនមិនចូលទាំងអស់គ្នាបាយខ្ញុំខកខានធ្វើវីដេអូជាច្រើនសប្តាហ៍ហើយបាទព្រោះតែរវល់មកធ្វើការនៅអាព្រេនកោហើយមកហើយថ្ងៃនេះបាទរូបភាពនេះបាទវីដេអូនេះកំពុងតែនៅឯទីក្រុងព្រេនកោបាទអានេះជាមនរបស់មិត្តភក្តិរបស់ខ្ញុំបាទ តែគាត់ធ្វើការនៅទីនេះហើយក៏ធ្វើបោះតង់មកធ្វើជារោងជាមន្តផងដែរហើយមកនេះជាមករបស់ពួកជាមករបស់គាត់បាទមិនមែនជាមករបស់ខ្ញុំទេតែបងប្អូនឆ្លាញ់ពេញចិត្តអាចតតនតាមខ្ញុំបានបាទនេះជាមករបស់គាត់ហើយមកខ្ញុំទីវៀតណាមបាទមិនមែនជាខ្មែរបងប្អូន បាទបាទបាទហេម៉ននេះអាមកត្របើសនេះអានេះ3គីឡូ2ខាំបងប្អូនបាទចង់ទៅមកម៉ននេះបាទក៏ពុកប៉យអែមបាទ3គីឡូ2ខាំបាទអែមក្រកអមនេះនេះ3គីឡូ1ខាំបងប្អូន បាទប៉ុន្តែរឿងប្រវត្តិមិនខ្ញុំមកសៅដំក្រៃពោះថាខ្ញុំទៅទៅឡាមកបាទហើយមិត្តភក្តិខ្ញុំគាត់ជីវិតណាមហើយគាត់ក៏លេងដែរបាទហើយគាត់ថាមកគាត់សិតតែល្អបាទហើយក៏មានប្រវត្តិស្នេះច្រើនដងហើយដែរបាទមកគ្រាប់នេះ3គីឡូបាទហើយរៀងតូចតែនិយាយទៅសាច់ណៃល្អ ព្រោះថាมันគាត់អត់ឲ្យចឹងទេបាទគាត់ចំសម្រាប់ចូលមកបើថាគាត់ជប់ចោលមកគ្រាប់ណាដែលថាគាត់លែងឲ្យចោលគាត់យកទៅប្រកាន់តែគាត់កំពុងចោលនេះទៅមិនឲ្យចាន់មេបងប្អូនមិនឲ្យមកគ្រាប់នៅក្នុងទ្រុងថប់នោះបាទអត់ទ្រុងបនជុលណាអានោះធំមកលយតែនស្ទើរបាទមកនៅទឹកតែអាយុអឺបកខែមក មិនស្ទើរមកណាមុំដែរដែរว่าถ้าวินกใจอันนั้น3គីឡូ4ខាំនោះว่าทอยอันอันนี้เนี่ยนะครับไอ้มาเตชัวมาให้ได้นี่ก็ชัวเด้มาชัวจ้ะได้ทั่วจิโรมจะมันไอ้คิมตัวปสกอก็มันทายที่มาขายไปแล้วมาน้ำดามาทั่วกันที่ไหนละไอ้กบันสกอร์ พ่อแม่ខ្ញុំរៀងល្អៗណាបងប្អូនឯងមកនេះសាក់ I'm បែណាប៉ា I think so ឯមិនខ្ញុំលើស្រាប់ឯអែតោបានធ្វើវីដេអូទីនេះបងប្អូនតើតែចុះទៅវិញបាទព្រោះវាផ្ញើទុកឲ្យបងបាទឲ្យបងនឹងស្រុកគាត់ពេញចាំមកពេលណាខ្ញុំចុះទៅខ្ញុំថតមិនមកវត្ត ណាគិតណាទៅខៅໄວកាប់មកមិនទឹកគេអមបងគេណាប់ចិត្តនេះលឿនបាទលឿនអបគេលឿនហើយផ្សាយនេះម៉ែបាទមកក្របត្រង់នោះល្អបាទរីកពោកពោអីស្អាតយទៅសារអបាទមកគេសិនចាំមកស្តាមកដល់អមិនទៅមកតាមកហើយមកក្របនៅខាងក្រោយគេមកអានោះក្លោវិធំធំជាងគេបាទ 3គីឡូ4ខាំហើយតតែนับខែទេគឺមិនអស់សំចាតាទៅបាទនៅខ្ចីរម It's free way I from ไปที่ตานสาไปอยู่ไปนะไปมาว่ามันก็ทันว่าบอกว่าน้อยก็พลิกជួយ subscribe channel YouTube ខ្ញុំម្នាក់មួយផងមកអ្វីទទួលបានវីដេអូថ្មីថ្មីបាទខ្ញុំធ្វើតែជួយបងប្អូនទស្សនាហើយពីបន្តទៀតហើយសូមអរគុណជំរាបលា។